គុណយើងងាកមកចាប់អារម្មណ៍នៅព័ត៌មានសេដ្ឋកិច្ចមួយវិញទៀតតាក់ទងទៅនឹងក្រុមហ៊ុន RMA គឺបានផ្ដល់នៅម៉ាស៊ីនត្រាក់ទ័រម៉ាកចនឌៀទៅដល់វិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាដើម្បីជំនួយទៅដល់ការសិក្សារបស់សិស្សក្នុងការពិសោធន៍ផងដែរហើយបច្ចុប្បន្នសាលាបច្ចេកវិទ្យានៅកម្ពុជាមិនសូវមានប៉ុន្មាននោះទេហើយសាលាភាគច្រើននៅកម្ពុជាសម្បូរទៅដោយមុខជំនាញផ្សេងៗដូចជាការគ្រប់គ្រងគណនេយ្យធនាគារជាដើមចំពោះសិស្សទៀតសោតដែលចូលចិត្តតែមុខជំនាញដែលធ្វើការនៅការិយាល័យដែលមានម៉ាស៊ីនត្រជាក់និងអង្គុយតែមួយកន្លែងជាដើមដែលឡែកចំពោះសិស្សបច្ចេកទេសហាក់បីមិនសូវពេញនិយមប៉ុន្មាននោះទេហើយជាហេតុធ្វើឲ្យកង្វះខាតចំពោះសិស្សនិស្សិតមុខជំនាញបច្ចេកទេសនេះគឺមានការខ្វះខាតជាក់ស្ដែងសាលាបច្ចេកទេសកម្ពុជាដែលហៅកាតា Techno នៅតែដើរតួនាទីយ៉ាងសំខាន់ក្នុងការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសទៅដល់និស្សិតកម្ពុជាដោយសារតែសាលា Techno ជាសាលាដែលមានវ័យចំណាស់និងបានរួមចំណែកក្នុងការលើកកម្ពស់គុណភាពអប់រំនៅកម្ពុជាផងដែរហើយក្រុមហ៊ុន RMA បានទទួលចែកចាយផ្ដាច់មុខនៅម៉ាស៊ីនត្រាក់ទ័រម៉ាកចនឌៀគឺបានផ្ដល់ជូននៅត្រាក់ទ័រមួយគ្រឿងទៅដល់វិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាដើម្បីជំនួយទៅដល់ការសិក្សារបស់និស្សិតដែលកំពុងសិក្សាជំនាញទេពកោសល្យឧស្សាហកម្មនិងមេកានិកអ្នកស្រីប្រឆៃកល្យានតំណាងក្រុមហ៊ុន RMA ក៏បានលើកឡើងឆ្លើយតបទៅនឹងតម្រូវការអភិវឌ្ឍធនធានអ្នកបច្ចេកទេសនិងគ្រឹះស្ថានឧត្តមសិក្សានៃប្រទេសកម្ពុជាក៏ដូចជាដើម្បីរួមចំណែកគាំទ្រទៅដល់កិច្ចសហប្រតិបត្តិការរវាងវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាជាមួយនឹងក្រុមហ៊ុន RMA ក្រុមហ៊ុនបានផ្ដល់នៅម៉ាស៊ីនត្រាក់ទ័រចនឌៀ model 611B ទៅដល់វិទ្យាស្ថានដើម្បីប្រើប្រាស់សម្រាប់ការអភិវឌ្ឍធនធានអ្នកបច្ចេកទេសជាពិសេសក្នុងវិស័យគ្រឿងយន្តកសិកម្មដែលកំពុងមានការរីកចម្រើនលូតលាស់យ៉ាងខ្លាំងសូមបញ្ជាក់ថាវិទ្យាស្ថានបច្ចេកទេសកម្ពុជា Techno គឺជាគ្រឹះស្ថានរដ្ឋចំណាស់ជាងគេនៅកម្ពុជាវិទ្យាស្ថានមួយនេះគឺបានរួមចំណែកក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សជាច្រើនក្នុងនោះវិទ្យាស្ថានគឺបានបណ្ដុះបណ្ដាលវិស្វករជំនាញមេកានិកបានជាង 1000 នាក់មកហើយនិងកំពុងតែបម្រើការងារតាមស្ថាប័នជាច្រើននៅក្នុងប្រទេសកម្ពុជា